បាទបងប្អូនដល់ពេលដែលត្រូវបដូរទឹកកង្កែបទៀតហើយបងប្អូនបាទព្រោះអីវាបាន2 3ថ្ងៃហើយបងប្អូនទឹកវារៀងល្អក់ខ្លាំងណាស់បងប្អូនដល់ថ្ងៃដូរទឹកទៀតហើយបងប្អូនអើយបាទនេះជាកង្កែបបាទចាប់លក់បានទីសាដែរបងប្អូនបាទធំធំខ្លះតូចតូចខ្លះមានធំមានតូចបងប្អូន ទឹកវារៀងល្អក់ខ្លាំងបងប្អូនត្រូវតែដូរទឹកចេញ2ថ្ងៃឬក៏3ថ្ងៃដូរទឹកម្ដងបងប្អូនព្រោះអីកង្កែបនេះវាឆាប់ឡើងពណ៌ទឹកលឿនណាស់ដោយសារតែវានោមហើយនឹងវាអាចពេញតែទឹកនឹងតែម្ដងបងប្អូនបាទនេះយើងចិញ្ចឹមបែបលក្ខណៈធម្មជាតិមាន ស្មៅមានដីនៅពីលើបងប្អូនអត់មានចិញ្ចឹមតង់សុទ្ធទេបាទចឹងហើយយើងពីរថ្ងៃឬ3ថ្ងៃដូរទឹកម្ដង បាទសូមអរគុណបងប្អូនដែលបានទស្សនាវីដេអូខ្ញុំបាទ។